សួស្តីបងប្អូនអស់គ្នាអញ្ចឹងសូមស្វាគមន៍ម្ដងទៀតមកកម្មឆានែលខ្ញុំបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំចង់បង្ហាញតាក់ទងជាមួយនឹងការអេតនៅបើថាកតុយនៃតំណីដូចយើងគាត់ថាអាយុអញ្ចឹងដាក់ថាថ្ងៃអេតមក21ឆ្នាំឬក៏22ឆ្នាំអញ្ចឹងបើសិនជាបងប្អូនវ័យអសរឆ្នាំវ័យលេខឆ្នាំជួបក្នុងនេះវាប្រកបជាវាអត់កាកនីឲ្យយើងទេអញ្ចឹងឧទាហរណ៍ថាបន្ទុកចេះបន្ទុកចោះដល់បន្ទុកនេះយើងវ័យចូល12ហើយអ្នកថាបន្ទុកនៅពីក្រោយអញ្ចឹងណាតំណីបន្ទុកនៅពីក្រោយអញ្ចឹងបើសិនយើងវ័យអញ្ចឹងគឺវានឹង error ហើយបន្ទុកអញ្ចឹងនិយាយថាតំណីរបស់យើងគឺ error ដល់ពេលយើងវ័យអញ្ចឹងគឺវាអត់ skill ទេបាទនេះអានេះអត់ skill អានឹងទេអញ្ចឹងតែធ្វើម៉េចដើម្បីឲ្យវាអែតអញ្ចឹងឲ្យវាអញ្ចឹងណាអញ្ចឹងអាបន្ទុកនឹងវាក្រោយអេតហើយអេតនៅក្នុងសែលរបស់យើងហើយតំណីរបស់យើងនៅតែបូកត្រូនដែរអញ្ចឹងគឺយើងចូលទៅអស់គ្នាតំណងជាដំបូងគឺយើងអូសទៅលើសែលទាំងអស់នេះហើយបន្តមកទៀតយើងចុចពាក្យ right click លើវាហើយយើងឃើញមានពាក្យមួយថា format cell យកពាក្យថា format cell ហើយយកពាក្យថា custom ហើយយើងលុបទាំងអស់នេះចេញមកហើយបន្តមកទៀតយើងដាក់របស់យើងដាក់លេខ0មួយមកហើយយើងដាក់ comma ចឹងមកយើងចុចយក font អង់គ្លេសវិញណាយក font អង់គ្លេសវិញដូរ font នេះយក font អង់គ្លេសវិញ English បន្តមកទៀតយើងចុចត្រង់ជ្រុង2យើងចុច shift ហើយចុចពាក្យថែងកណ្ដោ2ដងហើយយើងដាក់ clear បន្តមកទៀតមកយើងសរសេរពាក្យថាបន្ទុកយើងវាយើងបើកយើងចុចសខ្មែរវិញមកយើងដូរត្រេះមកដូរដាក់សោះខ្មែរហើយយើងវិញពាក្យថាបន្ទុកធម្មតាបន្ទុកហើយយើងដូរវាអង់គ្លេសវិញហើយយើងចុចបិទខមាបិទវិញមកអីទំនឹងកណ្ដោបិទវិញមកចុចថ្វីកណ្ដោម្ដងហើយយើងបិទវិញហើយយើងអាចដកគ្នាវាបានយើងអាចដកគ្នាបានអូខេយើងដកគ្នាតិចមកបានហើយគេពីដកគ្នាតែមួយបានហើយហើយចុចអូខេអញ្ចឹងគឺអត់ឥឡូវនេះគឺយើងអាចដាក់ចឹងបានតែបន្ទុកហើយតំណែងរបស់យើងនៅដដែលអត់ខុសទេអត់អ៊ីរឺទេហើយនេះយើងចុចលើវាមកឃើញលេខ40ទេប៉ុន្តែបន្ទុកអត់ឃើញទេបន្ទុកគឺយើងចង់បើយើងចង់លុបវិញយើងចូលចេះមកយើងចុច format មកហើយយើងចុចទៅលុបអានេះចេញទៅវាបាត់វិញហ្នឹងគេបាត់ហើយអត់តែតោងអីនឹងព្រោះមុនយើងទេអញ្ចឹងអញ្ចឹងមានតែប៉ុណ្ណឹងបើបងប្អូនចង់ដាក់ស្អីដូចជា PCS ដូចជាអាយុដូចជាឆ្នាំដូចជាអីចឹងវាអត់បញ្ហាទេអាចដាក់ចឹងបានអញ្ចឹងខ្ញុំមានតែប៉ុណ្ណឹងសូមកុំភ្លេចចុច Subscribe Share ហើយ Like ទៅអស់គ្នាបើសិនជាបងប្អូនពេញចិត្តហើយបើមានអីចម្ងល់អាច Comment ពីក្រោមបានបាយបាយ